អណិតណាស់ពេលឃើញអ៊ីចឹងទៅក្រោយបន្ទាប់ពីខ្លួននឹងបានដៀលប្តីពេញពេញមាត់ស្រាប់តែពេលនេះទម្លាយសារបែបនេះថាស្រវឹងយ៉ាងណាក៏ដេកមិនលក់ដែរបងប្អូនជាទីគោរពរាប់អានពពណ៍ជាមួយនឹងអ្នកនាងត្រុនផាឡាដែលជាអតីតគូស្នេហ៍របស់អ៊េដមីនជីងចော့ដែលនៅពេលថ្មីថ្មីនេះនៅតែបង្ហាញការនឹករលឹកចំពោះអតីតស្វាមីរបស់ខ្លួនដែលបងក៏ឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមជាពិសេសនោះ ស្ទើរតែនឹកស្មានមិនដល់ថារឿងនេះកាន់តែវែងអនឡាញនឹងកាន់តែវែងឆ្ងាយជាពិសេសនោះនាងនឹងអែកស្រឡាញ់ប្តីណាស់មិនចង់បែកប្តីទេប៉ុន្តែដោយសារតែប្តីរបស់នាងគឺមានស្រីច្រើនពេកនិយាយมันស្ដាប់នឹងក៏កែលែងបានដូច្នេះហើយនាងតឿបធ្វើបែបនេះតែម្ដងឥឡូវយ៉ាងណាក៏ដោយយើងមានតែរងចាំមើលទាំងអោកគ្នាថាតើរឿងនេះវានឹងទៅជាយ៉ាងណាក្រន្តែជាការសងដែងឬក៏ជាការពុត ក្រោយពេលដែលអ្នកនាងត្រុនផាឡាបានបញ្ជាក់ឲ្យគឺมันអាចទទួលជោគមិនដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអាណិតណាពេលឃើញអញ្ចឹងទៅក្រោយបន្ទាប់ពីខ្លួននឹងបានដៀប្ដ័យពេញពេញមាត់ក៏ស្រាប់តែពេលនេះទម្លាយសាបែបនេះថាស្រាវងយ៉ាងណាក៏ដឹកមិនលក់ដែរមកដល់យប់ជ្រៀងហើយគឺនៅតែដឹកមិនលក់ យ៉ាងណាក៏ដោយការកាត់ផ្តាច់នៃចំណងស្នេហ៍ភ្លាមៗហាក់បីដូចជាមិនទាន់បានផល្លៃនឹងក៏ធ្លាប់សន្យាលែងលះនឹងឈប់និយាយរឿងចောက်តែអ្វីដែលធ្វើមិនបានក៏ធ្វើការបោកស្រាយក្រោយលੂកផលិតផលបណ្ដាដៀមដាមបណ្ដាទៅលើអតីតស្វាមីអែដមីនចិញ្ចក់បណ្ដាដោយសារតែនេះបានបញ្ជាក់ជាមួយនឹងវីដេអូឡាយបែបនេះថាទោះបីជាមានរឿងអ្វីជួបនៅក្នុងជីវិតក៏ដោយក៏ក៏បោះបង់ចោលខ្លួនឯង ត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានចរើនចរើនពិធីការឯសម្រោះនឹងមិនត្រឹមតែប៉ុណ្ណោះនាងក៏បានបញ្ជាចំពោះការលាយនិងការលក់ផលិតផលរបស់នាងនៅពេលខាងមុខទៅយ៉ាងណាក៏ដោយការលក់ផលិតផលប្រមាណជា6គីឡូក្រាមនៅក្នុងមួយសប្តាហ៍ប្រឡែកឡេទីរបស់នាងនឹងបង្រាយអំពីការឈីចាប់ នៅក្នុងសន្លាក់នៅក្នុងនោះផងដែរក៏មានការបញ្ជាក់និយាយផ្សេងផ្សេងទៀតរបស់អ្នកនាងផាឡាពីមានប្តីម៉ែនឹងអត់វេទនាពិបាកចិត្តគ្រប់ពេលតែដល់ពេលនៅម្នាក់ឯងម្ដងទៀតអារម្មណ៍ស្រស់ស្រាយខំតែរោគស៊ីទៅតែស្ដាយប្រុសអញ្ចឹងនៅក្នុងនោះគាត់នឹងក៏បាននិយាយរឿងស្ពានជ្រោយចង្វាបើចង់ទៅក៏ទៅទៅកន្លែងហ្នឹងយើងនឹងពិព្រោះថាគេក comp តាលបីខ្លាំងស្រាប់ផង ហើយកាលនេះនោះជាការនិយាយផ្ដោតទៅលើពូចောက်ដ៏មានការលើកឡើងនៅក្នុងនោះផងដែរគឺច្រើនទៀតមានការលើកឡើងផ្សេងៗនិងមិនត្រឹមតែប៉ុណ្ណោះបើយើងទៅតាមការបញ្ជាក់មានអ្នកខមមិនច្រើនបានលើកឡើងនិយាយអំពីរឿងគាត់ថាចង់ឲ្យត្រូវរូវគ្នាវិញណាបងស្រីស្អាតប៉ុណ្ណឹងដែរគឺនៅមានប្ដីប្ដីនៅមានស្រីទៀតគ្រប់តយកប្ដីថ្មី ជាស្ដែងនៅក្នុងថ្ងៃជាមួយនឹងគ្នាអ្នកនាងត្រុនផាឡាអតីតភរិយារបស់លោកចော့បានទម្លាយសាយយ៉ាងកដុះក្ដូននៅក្នុងផ្លូវខ្លួនផ្លូវកាយរបស់ខ្លួនដោយភ្ជាប់មកជាមួយនឹងរូបមួយសន្លឹកដែលអង្គុយនៅលើតูกនិងលើមើលទៅសមុទ្រដែលភ្ជាប់ទៅនឹងអត្តន័យផោះនោះដោយសុំទោសបងប្អូនទាំងអស់គ្នាខ្ញុំនឹងដោះស្រាយរឿងគ្រួសាររបស់ខ្ញុំឲ្យប៉ះពាល់ដល់អារម្មណ៍បងប្អូនណាមួយ ដោយហើយតែកើតឡើងនេះគឺបើខ្ញុំមិនដោះស្រាយតាមសង្គមទេក៏មិនដាច់ស្រឡះពីព្រោះថាចិត្តតុនណាស់លួងត្រូវលួងត្រូវអញ្ចឹងហើយលើកនេះគឺខ្ញុំហ្នឹងសូមបញ្ចប់តាមសង្គមជាលើកចុងក្រោយសម្រាប់គាត់អញ្ចឹងខ្ញុំដែរហើយខ្ញុំហ្នឹងក៏សុកចិត្តឲ្យបងប្អូនមួយចំនួនដែលមិនយល់អំពីខ្ញុំឲ្យគាត់ហ្នឹងកើតថាខ្ញុំហ្នឹងមិនល្អចោះដើម្បីឲ្យខ្ញុំហ្នឹង គ្រួនឯងដាល់ចេញពីកម្មវិធីមួយនេះផុតទៅយ៉ាងណាក៏ដោយការលើកឡើងនេះក៏មានការលើកឡើងទៀតថាសូមកុំធ្វើបាបចិត្តអ្នកណ่าឲ្យឈឺដោយជាខ្ញុំទៀតអីយ៉ាងណាក៏ដោយអ្នកនាងផាឡាក៏បានលើកឡើងថាគេមិនល្អហេតុអីឈ្មោះដោយសារតែគេយូរម្លេះលួមកដល់ថ្ងៃបើកគេទំព័រថ្មីភ្លាមត្រឹងផាឡានិង admin ចិញ្ចក់បានធ្វើការទម្លាយសា អួលដើមករៀងរៀងខ្លួនហាក់បីដូចជាស្ដាយនិងមនុស្សប្រុសដែលខ្លួនឯងធ្លាប់ស្រឡាញ់នឹងពលពាកយ៉ាងចាក់ដោតធ្វើឲ្យแฟนแฟนជាច្រើនអាណិតអាសូរគ្រប់គ្រប់គ្នានេះពេលកន្លងទៅនេះដូចចំណោព័រមៀននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័រមៀនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like